ជំរាបសួរប្រិយមិត្តជាទីគោរពរាប់អានខ្ញុំបាទសៃមរាជាមួយនឹងលោកម៉ែនស៊ីជីតាកាលពីព្រឹកមិញព្រឹកមិញអេមិនព្រឹកមិញបាយថ្ងៃត្រង់ណាយើងទទួលបាទទូរស័ព្ទពីប្រជាពលរដ្ឋនៅឯខេត្តកណ្ដាលស្រុកកណ្ដាលស្ទឹងបាទតើភូមិឃុំច្បាស់ពិតប្រាកដដែលអ្នកមានអំណាចម្នាក់ដែលនាំគ្រឿងចាក់យកទៅឈូសឆាយធ្វើព្រំធ្វើជាកម្មសិទ្ធិដីរបស់ខ្លួនឬថាមិនមែនតែម្ដងទេរហូតតាំងពី3ដងតាំងពីឆ្នាំមុននេះនោះឥឡូវលោកជីតាទីតាំងពិតប្រាកដនៅណាដែលព្រឹកកាលពីថ្ងៃមិញយើងចុះទៅផ្ទាល់ណាហេតុអីបានថ្ងៃនេះពិសេសមែនទែនអាវជា uniform ជាឯកសណ្ឋានរបស់ស្ថានីយ៍ទូទូអនឡាញ TNM លោកជីតាមានអ្វីជំរាបជូនបងប្អូនទីតាំងដែលកាត់ហេតុនោះយ៉ាងណាដែរបាទអរគុណលោកបូរ៉ាបាទអរគុណខ្ញុំសប្បាយចិត្តណាស់ពេលដែលបានចុះទៅផ្ទាល់បាទមិនមែនសប្បាយចិត្តទៅឃើញប្រជាពលរដ្ឋមានរឿងទេទេបាទអត់ទេអត់សប្បាយចិត្តអត់សប្បាយចិត្តទេសប្បាយចិត្តយុទ្ធធម៌បានចុះទៅរកយុទ្ធធម៌ផ្ទាល់បាទបាទដែលបានឃើញហេតុការណ៍ជាក់ស្ដែងដែលខ្លួនឯងត្រឹមត្រូវពីអ្នកលោកបារាយណាត្រឹមត្រូវលោកតាហ្នឹងហើយអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋគាត់រងចាំយូរបាទបាទមិនទេគឺដីវៀតណាមនៅភូមិជ័យរយោងជ័យរយោងជ័យជ័យបាទជ័យរយោងភូមិកណ្ដោកស្រុកកណ្ដាលស្ទឹងបាទបាទខេត្តកណ្ដាលបាទហើយប្រជាពលរដ្ឋពួកគាត់បានអះអាងថាដីនោះចំនួន48ហិកតាជាង40បាទជាង48ហិកតាឬក៏អាចត្រឹម48ហិកតាបាទបាទដែលពួកគាត់មានចំនួនជាង40គ្រួសារបាទបាទមើលបងប្អូនប្រជាពលរដ្ឋបាទដែលពួកគាត់បានលក់ទៅឲ្យប្រជាពលរដ្ឋតតគ្នាណាបាទបាទឲ្យអ្នកនៅភ្នំពេញពីម្នាក់ទៅម្នាក់បាទលក់ឲ្យអ្នកនៅភ្នំពេញនេះបាទបាទដែលគាត់បាទចេញឈ្មោះសុំមិនចេញឈ្មោះគាត់ទេបាទព្រោះថាទុកសិទ្ធឲ្យគាត់សិនបាទទុកសិទ្ធឲ្យគាត់ព្រោះគាត់អត់ចង់ចេញឈ្មោះនៅពេលនេះទេតើតាមពិតតែនិយាយទៅគឺស្គាល់បងប្អូនប្រិយមិត្តលោកស្គាល់ច្បាស់ណាស់លោកអុកយ៉ាម្នាក់បាទហ្នឹងហើយហើយប្រជាពលរដ្ឋគាត់បានប្រាប់ខ្ញុំថាដីនឹងគឺគាត់បានលក់ទៅឲ្យលោកអុកយ៉ាម្នាក់នោះបាទហើយលក់តាំងពីឆ្នាំ2005ហើយបញ្ចប់នៅឆ្នាំ2006បាទបាទបាទលើផ្ទៃដីប្រមាណជា48ហិកតាហ្នឹងអូបាទប៉ុន្តែជាអកុសលបាទមានអ្នកមានអំណាចម្នាក់នៅក្នុងខេត្តកណ្ដាលហ្នឹងបាទឬគាត់ប្រាប់ខ្ញុំថាជាជំទាវអុកញ៉ាជាជំទាវហើយអុកញ៉ាបាទជាជំទាវអុកញ៉ាទៀតបាទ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 ដែលព្យាយាមទៅរំលោភបំពាននៅយកដីរបស់ពួកគាត់បាទព្យាយាមមានន័យថាព្យាយាមមានន័យថាបងហើយបងទៀតបាទម្ដងហើយម្ដងទៀតបាទរឿងនេះខ្ញុំក៏ចាំដែរកាលពីឆ្នាំមុនរដូវហ្នឹងក៏យកដែរដោយសាររដូវប្រាំងបាទរដូវអត់មានទឹកគាត់ស្រួលយកគ្រឿងចាក់ទៅចាក់ទៅកាយកាយបាទបាទយើងឃើញផ្ទាល់ហ្នឹងថ្ងៃមិញក៏យើងឃើញក្នុងភ្នែកបាទសុំចេញទៀតបាទអញ្ចឹងបានប្រជាពលរដ្ឋគាត់បានប្រាប់ខ្ញុំគាត់ថា3ឆ្នាំកន្លងមកនេះផ្ទួនគ្នាគឺអ្នកមានអំណាចនឹងតែងតែដឹកគ្រឿងចាក់ទៅនៅក្នុងរដូវហ្នឹងបាទ3ឆ្នាំជាប់គ្នាបាទគាត់ដាក់គ្រឿងចាក់ទៅប៉ុន្តែក្នុងរយៈពេល3ឆ្នាំនេះគឺអ្នកមានអំណាចហ្នឹងគាត់បរាជ័យទាំងអស់បាទបាទដោយសារប្រជាពលរដ្ឋគាត់បានអះអាងថាគាត់ការពារនៅដីហ្នឹងដាច់ខាតបាទមិនឲ្យអ្នកមានអំណាចឬជនណាម្នាក់រំលោភយកដីហ្នឹងទេព្រោះដីហ្នឹងគាត់បានលក់ទៅឲ្យលោកអុកញ៉ាម្នាក់ហើយបាទអញ្ចឹងគ្មានអ្នកណាក្រៅពីគាត់ទេអ្នកអាចយកដីហ្នឹងបានបាទអញ្ចឹងគាត់បាននិយាយហើយគាត់ថាសូមឲ្យអ្នកមានអំណាចទាំងអស់នឹងដកខ្លួនថយទៅព្រោះដីនោះគឺមានម្ចាស់ហើយនេះនេះដីដីមិញហ្នឹងគាត់ថាគ្រឿងចាក់នៅណាសហការីបើបញ្ចេញគ្រឿងចាក់មើលមានគ្រឥងចាក់សហការីបាទឥឡូវមើលប្រជាពលរដ្ឋនេះទីតាំងកន្លែងនេះគឺកន្លែងដែលអ្នកមានអំណាចមកឈូសឆាយធ្វើព្រំដីនេះបាទបាទនេះទីតាំងកន្លែងនេះគឺកន្លែងយើងឈរធ្វើបទសម្ភាសន៍បាទអញ្ចឹងលោកជីតាយ៉ាងសារបានយ៉ាងម៉េចទៀតលោកជីតាឥឡូវចេះខ្ញុំដូចជាមិនចង់អធិប្បាយខ្លួនច្រើនបន្តិចទេប៉ុន្តែសូមស្ដាប់សហការីសូមស្ដាប់សំឡេងរបស់ខ្ញុំផ្ទាល់ដែលសម្ភាសនៅជាមួយប្រជាពលរដ្ឋព្រឹកមិញនេះបាទអូបាទខ្ញុំបានសម្ភាសន័យថាមានន័យបានសម្ភាសជាមួយប្រជាពលរដ្ឋទៀតបាទលោកបារាបាទបាទបាទអញ្ចឹងសូមអញ្ជើញសាករៃសូមអញ្ជើញហើយយើងដឹងថាម្ចាស់គ្រឿងចាក់ពីរនៅដែលគេមកមនុស្សដែលយើងជាអ្នកណាដឹងហ
ខ្ញុំសួរព្រឹកមិញដែរខ្ញុំថាម៉េចក៏មកកាយដីរបស់មេខ្ញុំមិញថាអ្នកមានអីឲ្យកាយទៅមេនៅតែដោះស្រ័យហើយខ្រយទេហើយកាយឲ្យខ្ញុំថាអត់ឲ្យកាយតែខាត់បាទចាតែខាត់ឲ្យកាយទេចាំមេខ្ញុំមកដោះស្រ័យចាំដោះស្រ័យមួយមេខ្ញុំចុះតែពេលឥឡូវខ្ញុំអត់ឲ្យកាយចឹងចឹងភាគីខាងដែលគេចង់រំលោភយកដីរបស់ប្រជាពលរដ្ឋយើងហ្នឹងគាត់មកបំពេញអញ្ចឹងប្រមាណដងហើយ ហើយពេលដែលបងប្អូនសួរនាំគាត់ថាគាត់មកពីខាងណាគាត់អត់ប្រាប់ទេអត់ខ្ញុំអត់ស្គាល់អត់នឹងថាមកពីខាងណាអញ្ចឹងចាហើយគាត់មកមានពេលអឹមមានបលិសអញ្ចឹងតើមានពេលអឹមមកពីមិញអញ្ចឹងមានពេលអឹមមកជាមួយចាអញ្ចឹងណាមកពេលអឹមប្រាប់អ្នកប្រាប់ហើយពេលអឹមគាត់ពេលអឹមខេតឬពេលអឹមស្រុកអត់ទៅមកស្រុកទេស្រុកពីខេតទេមេខ្ញុំមកពីអែតមកឲ្យខ្ញុំទៅដោះស្រ័យស្រុក ខ្ញុំ តែ ខ្លាច អី បើ ខ្ញុំ ចាំ ដី អី មេ ខ្ញុំ មែន បាទ ហើយ ជាង បង ប្អូន សុខ ចិត្ត ថា បើ សិន ជា ដី ដី របស់ មេ បង ប្អូន ចុះ និយាយ ថា បើ គាត់ មាន តកែ ច្បាស់ ដល់ គាត់ ហើយ ជាង សុខ ចិត្ត ឲ្យ អ្នក ដទៃ គេ រំលោភ យក អត់ ចឹង អត់ ថន ដាច់ ខាត ដើរ តាម រហូត ជា ស្រង ក៏ ដើរ តាម តែ ខ្ញុំ បាទ គាត់ មាន សិទ្ធិ របស់ គាត់ ជាង មួយបាទបាទមានសិទ្ធចាមានឲ្យអីខ្ញុំមិនក៏ថាជាងជាលោដីគេខ្ញុំថាអត់មានដីគេខ្ញុំចំណាស់ណាខ្ញុំអត់ភ្លឺបាទបាទចាមេខ្ញុំប្រាប់ថាដីគាត់ត្រឹមមិនខ្ញុំមើលថាត្រឹមហ្នឹងគាត់ច្បាស់លាស់របស់គាត់មេបំលុបសិទ្ធខ្ញុំបងប្អូនយើងគាត់ប្រាប់ដីថារបស់គាត់ប្រមាណហិកតាដែរ48មានភាគីម្ខាងគាត់មានបំណងចង់លៀបយកដីនេះ3ឆ្នាំហើយ3ឆ្នាំហើយប៉ុន្តែដោយសារបងប្អូនរៀបរៀងមិនយ៉ាងណាបាទរៀបរៀងជាប់រហូតចាគាត់ដកទៅវិញទៅដកទៅវិញបាទស្ងាត់មកទៀតមកទៀតបាទឆ្នាំទៅខែប្រាំងហ្នឹងមកដល់ខ្ញុំទេហៅមេមកទុបស្កាត់បានទៅបាត់វិញទៅបាទបាទប្រាំងហ្នឹងមកទៀតប៉ុន្តែសោកស្ដាយបងប្អូនអត់ព្រមសួរគាត់ថាតើគ្រឿងចាក់ហ្នឹងអ្នកណាម្ជាមកអ្នកណាអីយើងអត់ព្រមសួរគាត់ខ្ញុំអត់បានសួរព្រោះខ្ញុំដឹងថាឈ្មោះវែងហ្នឹងគាត់តែយកមកដឹងតែឈ្មោះវែងហ្នឹងណាជាអ្នកយកគ្រឿងចាក់ហ្នឹងមកចាអរគុណគាត់ថាគាត់ទៅរឿងចាក់ហ្នឹងវែងហ្នឹងខ្ញុំដឹងតែឈ្មោះវែងហ្នឹងបាទអរគុណច្រើនបាទបាទអរគុណខាងទូទាត់តែបានសភាខ្ញុំផ្ទាល់បាទឥឡូវនេះខ្ញុំកំពុងតែមកដល់កន្លែងទីតាំងដីមួយកន្លែងដែលថាត្រូវបានភាគីម្ខាងទៀតមានបំណងយកគ្រឿងចាក់ពីរគ្រឿងយកមកឈូសឆាយដើម្បីរំលោភបំពានយកដីភាគីម្ខាងទៀតដែលគាត់មានកម្មសិទ្ធិស្របច្បាប់របស់គាត់ប៉ុន្តែការរំលោភបំពាននេះគឺគាត់បានធ្វើឡើងរយៈពេល3ឆ្នាំហើយបាទ3ឆ្នាំជាប់គ្នាប៉ុន្តែត្រូវបានរារាំងដោយប្រជាពលរដ្ឋដែលគាត់ចាំដីជូនដល់ភាគីស្របច្បាប់ចឹងសូមអំពាវនាវដល់ភាគីម្ខាងដែលគាត់ចង់បានដីនៅភាគីម្ខាងទៀតនេះមេតាបង្ហាញឯកសារមកថាតើលោកសំអាងអីខ្លះបានដាក់គ្រឿងចាក់ដើម្បីមកបំពៀនដីរបស់អ្នកដទៃអញ្ចឹងឥឡូវនេះខាងទូទួស TNM មិនដឹងថាម្ចាស់គ្រឿងចាក់មេខ្លោងជាណាអត់ទាន់ដឹងទេតែគាត់ដឹងថាគ្រឿងចាក់បានចុះមកហើយប៉ុន្តែគ្រឿងចាក់នេះត្រូវបានប្រជាពលរដ្ឋរារាំងមិនឲ្យចូលទេបាទហើយអញ្ចឹងឥឡូវគ្រឿងចាក់បានដកថយហ្នឹងហើយសង្ឃឹមថាធ្វើសកម្មភាពខុសច្បាប់នេះតទៅទៀតបាទព្រោះប្រទេសមានច្បាប់យើងដោះស្រាយគ្នាតាមសន្តិវិធីបាទបាទមិនដែរលោកប្រអេខ្ញុំត្រូវសួរលោកជីតាវិញមិនដែរលោកជីតាទៅចុះទីតាំងផ្ទាល់ដែលជាប្រវត្តិលោកសមាជិកដោយសារពួកយើងទៅផ្ទាល់ព័ត៌មានពិតគ្រប់ទីកន្លែងបាទប៉ុន្តែមិនដឹងថាភាគីម្ខាងទៀតយល់យ៉ាងណាទេឬក៏មានឯកសារយ៉ាងណាទេដាក់លើតុមកទៅចែកបាទតើអ្នកណាទិញមុនអ្នកណាទិញក្រោយបាទហើយចេះតែសញ្ញេចុះឡើងចុះឡើងខ្ញុំកំពុងតែឆ្ងល់រឿងហ្នឹងដែររឿងហ្នឹងមិនមែនតិចឆ្នាំទេណាបាទយូរហើយលោកបាទលើតែ3ឆ្នាំហ្មងបាទបាទ3ឆ្នាំ5ឆ្នាំមិនមែន3ឆ្នាំទេគឺលោកដែលគាត់សុំមិនបញ្ចេញឈ្មោះហ្នឹងណាបាទបាទគាត់ថាគាត់បានទិញដីហ្នឹងតាំងពីឆ្នាំ2005ហើយបញ្ចប់នៅ2006អូបាទហើយបញ្ចប់មានន័យថាបញ្ចប់ទិញដីបញ្ចប់ទិញដីក្នុងទំហំ48ហិកតាហ្នឹងបាទបាទបាទអញ្ចឹងគឺមានអាជ្ញាធរដឹងលឺត្រឹមត្រូវបាទបាទហើយអញ្ចឹងខ្ញុំសូមជម្រាបជូនទៅប្រិយមិត្តបន្តិចបាទបាទសូមអញ្ជើញថារឿងដីនេះគឺមានលោកមេភូមិគាត់ឈ្មោះហៅទឹក
បាទគាត់សញ្ញេដឹងលឺត្រឹមត្រូវថាប្រជាជនទាំងអស់ពិតជាបានលក់ទៅឲ្យលោកអញ្ញាម្នាក់មែនបាទបាទហើយមេឃុំកណ្ដោកដែលគាត់មានឈ្មោះម៉ែនមឿនក៏គាត់បានចុះហត្ថលេខានៅលើឯកសារទិញលក់នឹងដែរឯកសារយើងនៅលើតុបើយើង scan អត់ទាន់មិនមានឯកសារមានឯកសារច្បាស់មាននៅធានអឹមទាំងអស់បាទលោកអញ្ញាគាត់ឲ្យមក5ក្បាលហ្នឹងគឺគ្រប់គ្រាន់ហ្មងយើងមើលទៅវាសំស្របនៅអវ័យដែលលោកអញ្ញាធ្វើអំពើគេថាលោកអញ្ញាគាត់ទិញស្របច្បាប់ពីប្រជាពលរដ្ឋក៏ពីមួយទៅមួយទៀតមិនចឹងហ៎រយៈពេល1ឆ្នាំ1ឆ្នាំបាទ1ឆ្នាំពេញដែលគាត់បានព្យាយាមទិញដីពីប្រជាពលរដ្ឋឲ្យពលរដ្ឋបានលក់ដីឲ្យគាត់ដោយស្របច្បាប់ទៀតហើយប្រជាពលរដ្ឋនឹងនៅនឹងទៀតបាទគាត់នៅនឹងហ្មងបាទគាត់ឲ្យប្រជាពលរដ្ឋនៅនឹងទៀតក៏មុខរបរបាទនេសាទក៏ត្រូវបាទបេះបន្លែក៏មានគាត់ដាំបន្លែដែរបាទពេលរដូវប្រាំងណារដូវផ្សារគាត់រកត្រីមិនចឹងហ៎បាទឥឡូវបន្តទៀតលោកជីតាបាទនឹងហើយព្រឹកមិញនេះមានគ្រឿងចាក់2គ្រឿងដែលដឹកនាំដោយឈ្មោះវែងបាទបាទឈ្មោះវែងហ្នឹងត្រូវបានប្រជាពលរដ្ឋគាត់ថាវែងហ្នឹងគឺជាមេការរបស់អ្នកស្រីអុកញ៉ាណុងបាទបាទបាទប៉ុន្តែខ្ញុំសូមមិនបញ្ចេញឈ្មោះអ្នកស្រីអុកញ៉ាណុងទេបាទបាទដែលទុកកិត្តិយសឲ្យគ្នាតតាំងនៅផ្នែកផ្លូវច្បាប់ឈរលើគោលការណ៍ស្របច្បាប់ទាំងអស់គ្នាបាទហើយក្នុងរឿងនេះក៏ខ្ញុំទទួលបានព័ត៌មានថាអ្នកមានអំណាចម្នាក់បាទបាទនៅពីក្រោយខ្នងបាទបាទបាទអញ្ចឹងខ្ញុំថារិបាយជុំវិញពីអ្នកនៅក្រោយខ្នងក៏អ្នកទៅរំលោភអីទេបាទខ្ញុំទុកឱកាសនេះជូនទៅដល់ប្រជាពលរដ្ឋដែលពលប្រជាពលរដ្ឋគាត់បានលក់ដីទៅឲ្យប្រជាទៅឲ្យលោកអញ្ញាម្នាក់នោះអញ្ចឹងលោកអញ្ញាម្នាក់គាត់មានឯកសាររបស់គាត់ត្រឹមត្រូវប៉ុន្តែគាត់នៅតែបារម្ភគាត់នៅបារម្ភថា3ឆ្នាំហើយនៅតែអ្នកមានអំណាចនឹងព្យាយាមទៅចង់បានដីនោះបាទយកគ្រឿងចាក់ទៅកាយដើម្បីយកព្រំបាទតែដល់កាយយកព្រំអញ្ចឹងត្រូវបាក់ជំទាស់ដោយប្រជាពលរដ្ឋហើយប្រជាពលរដ្ឋហ្នឹងគឺគាត់បានលក់ទៅឲ្យលោកអញ្ញាហើយប៉ុន្តែប្រជាពលរដ្ឋគាត់អះអាងប្រាប់ខ្ញុំព្រឹកមិញណាបាទគាត់ថាគាត់ដាច់ខាតគាត់ត្រូវការពីដីហ្នឹងព្រោះដីហ្នឹងគាត់បានលក់ទៅឲ្យអង្គញ៉ាហ្នឹងគាត់មិនបានលក់ឲ្យទៅអ្នកមានអំណាចណាទេបាទបាទនេះជាទឹកចិត្តរបស់ប្រជាជនហើយឬប្រជាពលរដ្ឋលោកដាក់អសនវិទទៅលើគ្រឿងចាក់ហ្នឹងទៀតបាទបើគ្រឿងចាក់នៅតែបន្តអសនវិទសម្រាប់ប្រជាពលរដ្ឋនឹងចំណាត់ការទៅតាមកំហឹងរបស់គាត់មិនចឹងទេអ្វីដែលគាត់ចង់ធ្វើប្រសាសន៍បាទអ្វីដែលគាត់មានប្រសាសន៍អញ្ចឹងគាត់ថាគាត់បានហាមឃាត់គ្រឿងចាក់ហ្នឹងបើហាមឃាត់មិនស្ដាប់គាត់មិនដឹងថាយ៉ាងម៉េចទេយ៉ាងម៉េចទេបាទគាត់និយាយភាសាហ្នឹងស្រាលទេណាបាទយ៉ាងម៉េចទេប៉ុន្តែអសនវិទរបស់គាត់បាទគាត់ថាមិនដឹងគាត់បើគាត់ប្រាប់ថាឲ្យដកថយព្រោះដីហ្នឹងដីរបស់គេទេបើមិនដកថយអាហ្នឹងអាចកើតរឿងអីផ្សេងបាទនឹងគាត់និយាយអញ្ចឹងអាចកើតរឿងផ្សេងវាអាចទៅដល់បកផ្សេងហឹងសាអញ្ចឹងទៅបាទបាទឬក៏ចាក់ព្រេងដុតស្អីគ្រឿងចាក់អីអញ្ចឹងបាទហើយអ្នកតកងនឹងគ្នារត់អត់ទាន់នៅក្នុងនឹងទៅយំមិនទៅអានឹងជារឿងបកអ្វីដែលមិននឹកស្មានប៉ុន្តែថ្ងៃនេះកិត្តិយសណាលោកគួយសរ៉ាត់អញ្ជើញមកយកយើងស្ដាប់គាត់ថាឮថាមានរឿងក្តីក្តាំរឿងដីឈូសឆាយអ្នកមានអំណាចម្នាក់មកឈូសឆាយគាត់ដូចគ្រឹះណាគាត់ថាបើអញ្ជើញគាត់មកនិយាយក៏ល្អដែរបាទទោះយ៉ាងណាក៏សូមអរគុណដល់សហការីនៅភូមិភីអេសានក៏ដូចជាទូទាំងប្រទេសទាំងអស់កំពុងទស្សនាហើយក៏ comment មួយលោកចិត្តគាត់ថាជារឿងលំបាកណាស់ចំពោះអ្នកក្រីក្រហាបាទអេធម្មតាมันចាំតែអ្នកក្រីក្រទេតើអ្នកឯងធ្វើអំពើរំលោភលើកតបរំលោភលើដីគេក៏ខុសហើយបាទបាទសុំហេតុសុំផលវិញលោកជីតាឥឡូវសុំជួយទៀតមានអីលោកជីតារឿងដែលខ្ញុំទទួលបានគឺថាដីនៅតំបន់នោះបាទមានអ្នកមានអំណាចបាទគាត់តែងតែយាយីបាទបាទជាពលរដ្ឋនៅតំបន់នោះរស់នៅអត់បានសុខទេបាទរងទឹកភ្នែករហូតរហូតដល់ពេលមានដីមួយចំនួនបាទមានដល់សាលនៃការស្ថាពររបស់តុលាការកំពូលបាទប៉ុន្តែតុលាការកំពូលកាត់ឲ្យជាពលរដ្ឋឈ្នះប៉ុន្តែប្រជាពលរដ្ឋបានតែលើកដាស់ទេឈ្នះតែលើកដាស់ទេឈ្នះលើកដាស់มันអាចអនុវត្តយកដីនឹងបានទេបាទបើសិនជាហ៊ានចុះអនុវត្តគឺអ្នកមានអំណាចនឹងឬក៏អ្នកមានប្រាក់នឹងគាត់ប្រើបលិសប្រើ PM ទៅខាក់ខាំងហ្មងបាទអញ្ចឹងការអនុវត្តសាលក្រមឬដីការបាទសាលដីការដូចព្រឹកមិញនេះគាត់នាំ PM ដល់ទៅ5រូបជាមន្ត្រីបាទថ្នាក់រដ្ឋាភិបាល
ថ្នាក់ថ្នាក់ដឹកនាំមិនអញ្ចឹងជាមន្ត្រីជាមន្ត្រីសមត្ថកិច្ចអរគុណថាគាត់មុនណាបងដឹងហើយយើងដឹងថាម្ចាស់គ្រឿងចាក់ពីរនេះដែលគេមកមនុស្សដែលយើងជាអ្នកណាដឹងហ៎អនុវត្តសាក្រមអ្វីមួយបាទមិនអញ្ចឹងគាត់ទៅរៀបរៀងវិជីវរដ្ឋអត់ឲ្យតបាយ៉ាងម៉េចតាមពិតប្រកបនេះខុសឬត្រូវលោកតាដែលវិជីវរដ្ឋរីការប្រាប់ខ្ញុំណាបាទថាមាន PM 5នាក់ហើយក្នុងនោះក៏មានអាជ្ញាធរបាទអាជ្ញាធរស្រុកទៅទៀតអូអាជ្ញាធរស្រុកបាទអាជ្ញាធរស្រុកនោះខ្ញុំសុំមិនចាញ់ឈ្មោះទេបាទទុកមុខឲ្យលោកកែប្រែខ្លួនទៅថ្ងៃក្រោយបាទបាទអត់មានទៅកាងអញ្ញាយ៉ាងទេបាទបាទបាទនេះគេហៅកាងហើយបាទបាទលោកចោះទៅការពារឬក៏ចោះទៅអនុវត្តនៅសាលិកាឬក៏ដីកាសម្រាប់អីមួយលោកជឿចោះចោះបាទប៉ុន្តែនេះគឺជារឿងរំលោភបំពានយុដីអ្នកតន្ត្រីរឿងអីលោកទៅការពារបាទអ្នកទស្សនាក៏គ្រប់គ្រងអ្វីដែលឲ្យច្បាស់បាទយើងនិយាយគ្នាច្បាស់ជាពិសេស PM PM 5នាក់ប្រជាជននិយាយថា PM 5នាក់ទៅដល់ទីនោះមកមករូប PM បាទនោះនោះ PM ធំឡានសហ្នឹងក៏ជាមន្ត្រី PM នេះនោះឡានសដែលមើលទៅចង្អាយចង្អាយនេះបាទខ្ញុំថតអត់តន់បាទគាត់ឃើញអ្នកសារព័ត៌មានគ្រប់គាត់ចាប់ដាក់ភៀសខ្លួនមកយើងជាកងកម្លាំងប្រដាប់អាវុធរបស់ជាតិយើងអីទៅការពារឲ្យឈ្មោះដែលទៅរំលោភយកដីគេនោះលោកត្រូវការពារអីខ្លះណាកងប្រដាប់អាវុធការពារអីໄວខ្លះការពារជាតិបាទការពារសន្តិសុខជូនប្រជាជនជូនប្រជាជនបាទមិនមែនទៅការពារប្រជាជនជាម្ចាស់ដីជាគេហៅថាការពារមិនមែនការពារប្រជាជនទេមិនចឹងគាត់ចេះចង់លោករាតាមពិតគាត់ប្រកមិញហ្នឹងPM 5នាក់ហ្នឹងណាបាទយើងមិនគាត់ចុះទៅការពារដែរអូការពារគាត់ចុះទៅការពារដែរប៉ុន្តែគាត់ការពារខាងគ្រឿងចាក់គាត់មិនគាត់ខ្លាចប្រជាជនប៉ះសង្កេតលើគ្រឿងចាក់ព្រោះគ្រឿងចាក់ហ្នឹងគាត់ចោះតែរំលោភគ្រឿងចាក់ហ្នឹងកំពុងតកាយបាទកំពុងតកាយហ្នឹងឲ្យខ្លាចប្រជាជនទៅប៉ះពាល់អីគ្រឿងចាក់របស់គេខាងនោះបាទអញ្ចឹងគាត់ចោះតែការពារខាងគ្រឿងចាក់ខាងអ្នករំលោភទេគាត់មិនបានមកការពារប្រជាជនទេបាទបាទហ្នឹងយើងហាក់ឲ្យច្បាស់ឬក៏គាត់ការពារប្រជាជនកុំឲ្យឡើងទៅចាក់សាំងដុតលើគ្រឿងចាក់ឬមិនទេអឺវាអាចដែររឿងរបស់ប្រជាពលរដ្ឋយើងមិនអាចមើលចិត្តគាត់ដឹងទេព្រោះថាជួនកាលគាត់ប្រាប់មិនស្ដាប់បាទបាទព្រោះគាត់ថាអាហ្នឹងជារបស់ខ្ញុំទេបាទបងអ៊ំបាទប៉ុន្តែអស់លោកអត់ស្ដាប់គាត់អាហ្នឹងរឿងរបស់គាត់ហ៎បាទបាទយើងមិនមែនបង្ខំគាត់ថាបងត្រូវតែប្រជាជនត្រូវតែអនុវត្តទៅធ្វើវិធានការក្តៅសម្រាប់គាត់យើងអត់បានប្រាប់គាត់ទេជាសិទ្ធិសេរីភាពរបស់គាត់គាត់ការពារដីរបស់គាត់បាទបាទបាទអានេះជាសិទ្ធិរបស់គាត់គាត់ចង់ធ្វើអីរឿងរបស់គាត់ផ្លូវច្បាប់រឿងគេកំណត់យ៉ាងម៉េចគឺរឿងរបស់គាត់បាទបាទបាទយើងក្នុងនាមទូតយើងក៏ផ្សាយតព័ត៌មានទេបាទលោកបារាឥឡូវច្បាស់ណាស់កាលពីឆ្នាំមុនខ្ញុំជាមួយនឹងសៅលេងបាទបាទនៅលីងហើយនឹងអ្នកសារព័ត៌មានប្រហែលជាអង្គភាពបាទចុះទៅផ្ទាល់ឃើញថាក្រុមហ៊ុនហ្នឹងនៅតែទន្ទ្រានបាទបាទបាទនៅតែទន្ទ្រានឆ្នាំហ្នឹងម៉ោងហ្នឹងថ្ងៃហ្នឹងក៏ធ្វើដូចសកម្មភាពកាលពីឆ្នាំមុនដែរអ្នកបាទដដដែរអ្នកដែរលោកខមិននេះលោកនៅលេងគាត់ខមិនមកបាទអញ្ចឹងថាគាត់ក៏ចុះដែរគាត់ឃើញអញ្ចឹងហ្មងបាទអញ្ចឹងបងប្អូនអ្នកដែលនៅខេត្តកណ្ដាលយល់យ៉ាងម៉េចអ្នកដែលមានអំណាចម្នាក់ធ្វើរបៀបនេះតើវាអាចប៉ះពាល់ដល់ប្រជាជនមិនចឹងបាទប៉ះដូចគ្នាតើមិនចឹងហ៎ប៉ះដូចគ្នាណាបាទបាទបាទខ្ញុំបានទទួលព័ត៌មានហើយប្រាប់ថាប៉ះដូចគ្នាបាទប៉ុន្តែគ្រាន់តែពួកវាខុសគ្នាអូពួកបាទយល់ពីសម្ដីខ្ញុំហ៎បាទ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 ប៉ះដូចគ្នាប៉ុន្តែពួកវាខុសគ្នាវាពិបាកណាស់វាពិបាកត្រង់ហ្នឹងគាត់ថាឯងពួកឯងអញពួកអញអញ្ចឹងហើយដែលវាកើតវិវាទនោះធ្វើឲ្យប្រមុខរដ្ឋាភិបាលឈឺក្បាលជាពិសេសគឺដីនៅស្រុកកណ្ដាលស្ទឹងនឹងឯងបាទដោយសារអញ្ចេះដោយសារចិនមកចុះអនុសាសនាជាមួយនឹងសម្ដេចតេជោជាមួយរដ្ឋាភិបាលជាបាទបាទដែលនឹងពងមានការអភិវឌ្ឍនៅខេត្តកណ្ដាលហ្នឹងអញ្ចឹងបាទប៉ុន្តែការអភិវឌ្ឍនោះធំណាស់រាប់សិបពាន់លានដុល្លារបាទបងប្អូនចង់ដឹងទេបើចង់ដឹងលោកជីតាបានអាចប្រាប់បានទៀតបាទឬក៏ទស្សនិកជនប្រិយមិត្តនឹងតាមដានថានៅខេត្តកណ្ដាលនឹងមានអ្វីអភិវឌ្ឍ
បាទខ្ញុំមិនទាន់ហ៊ានបង្ហើបទេព្រោះថាទុកឲ្យដីនឹងឡើងថ្លៃតាមលំដាប់ហ្នឹងចុះអញ្ចឹងបាទបើសិនជាខ្ញុំបង្ហាញហេតុផលទៅខ្លាចដីកន្លែងនោះថ្លៃសង្ស័យមានដីមកមានដីមួយឡូដែរទេទុកឲ្យហាងឆេងកន្លែងនោះគឺឡើងតាមគោលនយោបាយរបស់រដ្ឋាភិបាលចុះបាទបើអញ្ចឹងទេយកបរិយចាក់ទៅមុខយកបរិយចាក់ទៅមុខទៅសាងសង់កុនដូទៀតព្រោះបរិយចាក់ទៅមុខកំពុងតែល្បីផងមិនអញ្ចឹងប៉ុន្តែបើអ្នកឆ្លាតបាទបើអ្នកឆ្លាតគេឮសម្ដីយើងនិយាយប៉ុណ្ណឹងគេអាចទៅទិញបានណាបាទបាទហើយបើទិញក៏អត់ខុសម្ដងដែរបាទហើយត្រង់នេះហើយបានចេះតែកើតវិវាទបាទកាលដីនៅថោកអត់មានអ្នកណាអើពើទេកាលនោះដីសិតតែលិចឯងលិចលិចក្បាលហ៎បាទបាទបាទហើយអត់មានអ្នកណាទៅអើពើទេមានតែប្រជាពលរដ្ឋនៅម្ដុំនឹងទេដែលគាត់អើពើគាត់ធ្វើនិសាទត្រីផងដល់ពេលទឹកស្រកទៅគាត់ធ្វើដំណាំហើយគាត់ធ្វើអញ្ចឹងរាល់ឆ្នាំក៏អត់មានអ្នកណាអើពើដែរដោយអត់ទាន់មានការអភិវឌ្ឍបាទបាទដល់ពេលឥឡូវនេះដឹងថារាជរដ្ឋាភិបាលត្រូវការអភិវឌ្ឍតំបន់នោះអ្នកមានអំណាចចាប់ដើមចេញទៅកាងហ្មងបាទឬដំណឹងទៀតថាបកគលតដែលហ្នឹងបាទបកគលដែលបាទទៅឈូសទៅឈូសឆៃលើទឹកដីលើដីរបស់រដ្ឋរបស់វត្តទៀតឯងមានវត្តមួយធ្លាប់មានវត្តមួយខ្ញុំអាចនៅចាំប៉ុណ្ណឹងខ្ញុំចាំវត្តឈ្មោះអីទេវត្តហ្នឹងវត្តនៅម្ដុំហ្នឹងវត្តនៅម្ដុំហ្នឹងដែរបាទត្រូវបានគណៈកម្មការអាចារ្យវត្តហ្នឹងរៀបរៀងដែរហ្នឹងបាទកុំអីឈូសយកវត្តទៀតធម្មតាទេអត់លើកលែងធម្មតាកណ្ដាលស្ទឹងនេះបាទកណ្ដាលស្ទឹងអញ្ចឹងទូយ៉ាងណាក្រោយសូមឲ្យអៃដមគណៈអបាលនៃគណៈអបាលខេត្តគណៈអបាលខេត្តសូមអៃដមជួយទៅពិនិត្យមើលតាតាមន្ត្រីកងរាជអាវុធហត្ថទៅ5នាក់ហ្នឹងកាងប្រជាជនឬក៏កាងគ្រឿងចក្របាទវាអត់ត្រូវបាទបាទអត់ត្រូវទាល់តែសោះទោះយ៉ាងណាការបត់សម្ភារលោកចិត្តាបត់សម្ភារថ្ងៃមិញឬប្រជាពលរដ្ឋមានប្រសាសន៍ច្រើនណាស់អ្វីទៀតបាទអ្វីទៀតប្រជាពលរដ្ឋគាត់មានប្រសាសន៍ថាកងកម្លាំង PM ហ្នឹងគាត់អត់ចាំច្បាស់ថា PM ស្រុកឬ PM ខេត្តទេបាទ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 ប៉ុន្តែគាត់ដឹងច្បាស់ថាបើអាញាធរអាញាធរស្រុកបាទអាញាធរស្រុកប៉ុន្តែខាង PM គាត់ដឹងថា PM ស្រុកគឺ PM ខេត្តទេប៉ុន្តែមានអ្នកខ្លះថា PM ស្រុកទេបាទបើ PM ស្រុកគឺ PM ស្រុកកណ្ដាលស្ទឹងហើយបាទបាទហើយទៅថា PM ស្រុកឬក៏ PM ខេត្តណាក៏ដោយក៏ជាមន្ត្រីបរិរដ្ឋាភិបាលដែរបាទមិនចឹងព្រោះឯងលោកស៊ីវិខែរបស់ប្រជាជនស៊ីវិខែររបស់រដ្ឋមិនចឹងអញ្ចឹងត្រូវបំរើរាជបាទស៊ីប្រាក់ខែពីរាជបែជាទៅកាងផលប្រយោជន៍ឲ្យឈ្មោះបុគ្គលនេះបុគ្គលបាទគួរសមអត់ចឹងហើយបុគ្គលនេះគឺល្បីហ៎បាទល្បីមែនតើហ្មងបាទសុំមិនបញ្ចេញឈ្មោះលោកជំទាវអង្ញាបាទរឿងនេះដោយសារគ្រាន់តែមានការរំលោភបំពាន3ឆ្នាំជាប់គ្នាទេបាទនេះដោយមិនមានការបានសម្រេចបាននេះរូបដីផ្លូវបាទគាត់ឈូសឆាយបាទរំលោភយកបាទនេះបាទនេះផ្លូវនេះគាត់កាយគាត់ព្រឹកមិញបាទកាយព្រឹកមិញហើយទីតាំងនោះគឺកន្លែងតដែលទៀតកាលពីឆ្នាំមុនបាទគាត់ម៉ោងនឹងបាទគាត់ព្យាយាមយីមែនតើចឹងបាទប្រជាពលរដ្ឋគាត់ថាភិក្ខីខាងអ្នកមានអំណាចមានប្រាក់នឹងគាត់ព្យាយាមណាស់ព្យាយាមហើយព្យាយាមទៀតប៉ុន្តែពួកគាត់ក៏ព្យាយាមដែរព្យាយាមក្នុងការការពារបាទការពារដីដែលគាត់បានលក់ទៅឲ្យបុគ្គលម្នាក់ហើយបាទបាទគាត់ថាគាត់ការពារដាច់ខាតពួកគាត់មិនបានលក់ទៅឲ្យអ្នកមានអំណាចនឹងអ្នកអុកញ៉ានោះទេគាត់លក់ឲ្យអុកញ៉ាម្នាក់នោះទេអុកញ៉ាម្នាក់នោះទេបាទហ្នឹងហើយអញ្ចឹងអ្នកក្រៅពីនឹងគឺកុំមកយកដីនោះឲ្យសោះយកអត់បានទេគាត់ការពារគាត់ថាគាត់រហូតដល់គាត់ថាគាត់សុខចិត្តស្លាប់អូជាជនណាអញ្ចឹងមកជាជនគាត់ថាការពារដាច់ខាតហ្មងអញ្ចឹងទោះយ៉ាងណាក្រោយសូមបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពរាប់អានបងប្អូនមានចម្ងល់អ្វីអាចសួរខ្ញុំបាទក៏លោកមែនសេតាក៏អាចសួរអ្វីពាក់ព័ន្ធនឹងនៅខេត្តកដាលមកផងដែរឥឡូវនេះឆ្លៀតឱកាសនេះសូមអានខមមិនបងម្នាក់មីផុនបាទសូមអានខមមិនគាត់ថាយេយើងមានហើយចាយលុយទៅកុំទៅធ្វើបាបគាត់ពឹងនឹងដីស្រែនឹងហើយបាទអស់ពីដីស្រែគាត់ពឹងអីអូបាទសូមអរគុណមានន័យថាបើអស់ពីដីរបស់គាត់គាត់ទៅពឹងអីទៀតព្រោះគាត់ប្រកបមុខរបរជារៀងរាល់ថ្ងៃជារៀងរាល់ឆ្នាំនៅទីតាំងនោះបាទហើយសូមអរគុណលោកអញ្ញាដែលចិត្តធម៌ជាម្ចាស់ដីដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋប្រមាណជាង40គ្រួសារនោះដោយសេរីភាពប្រកបមុខរបរចិញ្ចឹមជីវិត
cắt côn pun chỉ trang thiết á bà lơ lơ đây nuốt nơi lơ đây nuốt tiệt bà chẳng bom ôn chỉ riệp hai tha tu online thiền âm tập tu xa tập tu đầm nâng tập tu sắp ai tầm nẹt tầm nong mau lúc mai chỉ ra có bán trong bát có bàn trong lấy tu sắp xôn đập pí ហុកសិបប្រាំបួនហុកសិបប្រាំមួយចិត្តសិបប្រាំបួនលោកម៉ែនសិតាសូនដល់ពីរប៉ែតសិបប្រាំបិលហុកសិបខ្សែសិបបាទប្រព័ន្ធដូចគ្នាសូនដល់ប្រាំមួយទៀតរបស់ម៉ែនសិតាសុជិតាបាទឥឡូវបន្ទាប់ពីនោះបងប្អូននឹងមានការខមមិនអូចុចឡៃស៊ែអីជាពិសេសឃើញថាលោកគួយសរ៉ាត់គាត់កំពុងតែមមាញឹកនឹងតាមដានព័ត៌មានយើងនេះណាបាទតើលោកប្រិយមិត្ត មានអ្វីចង់សួរចង់ដឹងរឿងនេះបន្តទៅទៀតលោកមែនសិតាអាចក្តាប់បានមិនចឹងណាឥឡូវមានអីទៀតបើលោកសិតាឬងនឹងគឺនៅមានច្រើនបាទអញ្ចឹងប្រជាពលរដ្ឋក៏គាត់បានធ្វើអ្វីទៅតាមសិទ្ធិរបស់គាត់ដែលគាត់មានហើយបាទគាត់បានតតាំងចប់ហើយអញ្ចឹងរឿងចាក់នឹងក៏បានដកថយទៅហើយដែរអញ្ចឹងរឿងនេះគាត់គ្រាន់តែថាផ្ដាំផ្ញើទៅថ្ងៃខាងមុខបាទប្រាប់ថាសូមឲ្យអ្នកមានអំណាចចឹងនោះបាទឈប់បំពៀវបំពៀនជន់ស្លូតត្រង់
ងពីកាលពីប្រហែលឆ្នាំហ្នឹងខ្ញុំកាលមុនលោកមុននឹងចូលស្ថានីយ៍ទូទៅអនឡាញ TNM នេះលោកក៏ជាអ្នកសារព័ត៌មានជំនាញអ្នកគេហៅថាជើងចាស់បាទក៏ដឹងរឿងហ្នឹងដែរអញ្ចឹងសារបានរឿងហ្នឹងលោកនិយាយថាគួរប្រហាប្រជាពលរដ្ឋឲ្យដឹងឬក៏ទុកពេលក្រោយសារបាននៃរឿងហ្នឹងអញ្ចឹងរឿងនេះហើយនឹងរឿងដែលខ្ញុំដឹងគឺខុសគ្នាបាទបាទខុសផ្ទៃកន្លែងគ្នាបាទខុសកន្លែងគ្នាប៉ុន្តែបុគ្គលតែមួយបាទហើយគាត់មានចេតនាតែមួយចេតនាតែមួយបាទប៉ុន្តែគាត់ថាដីរបស់លោកអញ្ញាម្នាក់នេះគាត់អត់ទាន់បានរំលោភយកទេគាត់ព្យាយាម3ឆ្នាំជាប់គ្នាបាទបាទអញ្ចឹងសូមឲ្យការព្យាយាមរបស់ជំទាវអញ្ញាម្នាក់នោះមេត្តាដកថយទៅបាទកុំឲ្យមានរឿងអាស្រូវពិបាកក្នុងការដោះស្រាយគ្នាផ្នែកផ្លូវច្បាប់បាទទោះបីជាប្រជាពលរដ្ឋថាមានអ្នកកាងនៅពីក្រោយខ្នងក៏ដោយប៉ុន្តែភាពកក្រែងលោរដ្ឋាភិបាលដឹងម្បាក់ណាស់ណាព្រោះបច្ចុប្បន្នសម្ដេចគាត់ខំណាស់ខំណាស់គាត់ខំបាទគាត់ខំដើម្បីគៀងគោរកស្លឹកឆ្នោតប៉ុន្តែបែរជាអុកញ៉ាមួយចំនួនទៅបំផ្លាញស្លឹកឆ្នោតបាទបាទបាទនេះគឺជាកត្តាជាក់ស្ដែងដែលយើងមើលឃើញជាក់ស្ដែងតាមប្រភពច្បាស់ការលោកជីតាប្រភពច្បាស់ការថាយកឯកសារមកដាក់លើតុបាទវិនិច្ឆ័យទាំងអស់គ្នាថាអ្នកណាទិញមុនអ្នកណាទិញក្រោយបាទប្រជាពលរដ្ឋម្ចាស់ដីគាត់និយាយចឹងហើយមិនបាទបាទឥឡូវហេតុអីបានបុគ្គលមួយចំនួនដែលថាត្រូវឲ្យជនរងគ្រោះឬក៏គេហៅថាម្ចាស់ដីនឹងឲ្យសរសេរលិខិតប៉ណ្ណឹងយ៉ាងម៉េចបើគាត់សរសេរលិខិតទៅបាត់សរសេរលិខិតទៅបាត់នឹងបាទអញ្ចឹងមានន័យថាប្រហែលជាធំក្លិនអីហើយអញ្ចឹងធំក្លិនអីហើយបានជាឲ្យគេធ្វើលិខិតទៅបាត់ទៅអញ្ចឹងបើគាត់លែងចង់សរសេរលិខិតទៀតហើយគាត់សុំតែឯកសារដាក់លើតុមកចែកមកបាទអញ្ចឹងរឿងដីរបស់លោកអញ្ញាម្នាក់នេះដែលនៅភូមិជ្រៃរយងភូមិកណ្ដោកស្រុកកដាស្ទឹងដែលមានផ្ទៃដី48ហិកតានេះបាទប្រជាពលរដ្ឋគាត់បានសំណូមពរទៅដល់លោកអភិបាលស្រុកបាទនិងលោកបណ្ឌិតអភិបាលខេត្តកណ្ដាលបាទបាទគាត់ជាបណ្ឌិតដែរបាទគាត់ជាបណ្ឌិតដែរណាលោកម៉ៅភិរុនបាទអូឯដំម៉ៅភិរុនបាទឯដំបណ្ឌិតម៉ៅភិរុនបាទគាត់ជាប្រធានគាត់ជាប្រធានគណៈវិជាការឯកភាពខេត្តបាទបាទបាទអញ្ចឹងប្រជាពលរដ្ឋនិងម្ចាស់ដីស្របច្បាប់បាទគាត់បានសំណូមពរថាធ្វើយ៉ាងណាឲ្យមានតុល្យភាពផ្នែកផ្លូវច្បាប់និងយុត្តិធម៌សម្រាប់គាត់និងសម្រាប់ប្រជាជននិងសម្រាប់ទាំងភាគីម្ខាងទៀតបាទបាទធ្វើយ៉ាងណាឲ្យត្រឹងថ្លែងឲ្យបានថាបើបោះអ្នកណាគឺឲ្យទៅជារបស់អ្នកនោះទៅបាទបាទកុំលេងលបែងស្ពិនភ្នែកបាទកុំលេងលបែងបិទពួនបាទព្រោះឥឡូវនេះភាគីម្ខាងនោះដែលតាមខ្ញុំដឹងហ្នឹងគឺថាភាគីខាងអ្នកស្រីអញ្ញាហ្នឹងគាត់កំពុងតែលេងលបែងបិទពួនបាទពេលដែលប្រជាជនស្ងប់ស្ងាត់គាត់ដាក់គ្រឿងចាក់ទៅវាមិនដែរ
បាទប្រហែលឆ្នាំជាប់គ្នាហើយលោកគីតាជាជាង3ឆ្នាំជាប់ជាប់គ្នាបាទដឹងហើយ3ឆ្នាំជាប់គ្នាអញ្ចឹងបានតែគាត់ព្យាយាមណាស់គាត់ព្យាយាមចាំបានហើយសួរថាប្រជាពលរដ្ឋលោកនៅកន្លែងហ្នឹងនេះបាទនៅតែហ៊ានយកអត្រមកពីគ្រឿងយកមកដាក់នៅលើដីប្រជាពលរដ្ឋលោកដឹងមិនដឹងប៉ុន្តែគាត់អាងPM បាទយក PM 5រូបមកមកកាងបាទហើយគាត់លើទៅសារព័ត៌មាន TNM ទៅប្រុចគាត់រត់អស់រត់អស់លេងបាទប៉ុន្តែមានអាប្អូនប្រុសម្នាក់ហ្នឹងជាសេនាធិការរបស់ម្ចាស់គ្រឿងចាក់ហ្នឹងឬក៏ជារបស់បកគលលោកជំទាវអង្គាហ្នឹងមកតាមដានមកថតរូបខ្ញុំបាទទាំងពីរនេះក្នុងនាមជាបកគលសាធារណៈបកគលសាធារណៈអញ្ចឹងយើងជាបកគលសាធារណៈឲ្យគាត់ថតតែព្រោះយើងក្នុងនាមជាអ្នកកសែតអញ្ចឹងយើងទៅសភាគេគេក៏អាចមានសិទ្ធិថតយើងយើងក៏អាចមានសិទ្ធិថតគេដែរបាទជួយថតដោយរីករាយខ្ញុំមិនខ្លាចមិនអត់មិនថាលោកអាចថតខ្ញុំទៅអីអត់ទេលោកជួយថតចុះថតចុះយកទៅផ្សព្វផ្សាយចុះព្រោះខ្ញុំទៅនេះគឺខ្ញុំទៅនិយាយតែការពិតបាទអត់មានបំភ្លៃទេទៅតាមប្រជាពលរដ្ឋលោកខលមកបាទគាត់ឥឡូវអត់បានទេ TNM ឲ្យតាជាថ្ងៃគាត់ខលមកបាទកុំថាឡើយឥឡូវនេះខ្ញុំក៏ចង់ប្រើពាក្យមួយម៉ាត់ដែរថាបាទទីណាមានទុកលំបាកបាទគឺទីនោះត្រូវតែមានវត្តមានរបស់ TNM បាទអូអញ្ចឹងជួយមិនថ្នាំជាបាលទេបាទមិនមែនថ្នាំជាបាលយើងចុះទៅជួយព្រោះថាធាតពិតអបអសាទរលោកជីតារឿងដីធ្លីនេះ TNM ជួយបានច្រើនណាស់នៅខេត្តកំពង់ចាមស្រុកបាធាយបាទបាទប្រជាពលរដ្ឋប្រមាណ10គ្រួសារនោះទទួលបានជ័យលាភីមកវិញដែរក្តីក្តាមចិត្ត10ឆ្នាំបាទទទួលបានមកវិញកាលនោះខ្ញុំក៏សប្បាយចិត្តដែរគាត់ឲ្យទឹកថ្នោតគាត់ឲ្យមន់អូឆ្ងាញ់មែនតែនហើយលោកកំពុងតែមើលដែរហើយក៏សូមអរគុណលោកគួយសរ៉ាត់ដែលគាត់ខមមិនយ៉ាងម៉េចហ្នឹងមើលសូមអានតិចបើជន់ខលខូចដើររំលោភបំពានអ្នកដតីដូច្នេះតើច្បាប់នៅឯណាយ៉ាលោកមានន័យថាច្បាប់នៅណាបាទច្បាប់នៅតឡាការហ្នឹងហើយបាទមិនអញ្ចឹងជួយលោកសួរដូចបាទហើយដំណឹងល្អមួយទៀតបាទបាទដំណឹងដ៏រីករាយមួយទៀតបន្ទាប់ពីធានអំផ្សាយបាទប្រមាណជា3លេខរឿងប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺបាទដែលត្រូវបានអ្នកមានអំណាចដែរអ្នកមានប្រាក់ដែរបំពៀបំពៀនយកដីគាត់ទូបីតឡាការកំពូលកាត់ឲ្យគាត់ឈ្នះក៏ដោយប៉ុន្តែប្រជាពលរដ្ឋតែអនុវត្តអត់បានព្រោះគាត់អ្នកមានគាត់យកគាត់ជួលកម្លាំងប្រដាប់អាវុធទៅហ្មងទៅខាខាំងមកដល់អនុវត្តបានហ្មងនោះខុសបាទប៉ុន្តែបន្ទាប់ពីធី NM យើងផ្សាយលោកខាគាត់ចាប់អារម្មណ៍អញ្ចឹងបាទគាត់ចាប់អារម្មណ៍គាត់ចេញលិខិតមួយផ្លែតបាទសូមអបអរសាទរគាត់ចេញលិខិតឲ្យទៅមន្ត្រីជំនាញទាំងអស់បាទចុះទៅវាស់វែងកន្លែងដីដែលប្រជាពលរដ្ឋគាត់មានទុកកង្វល់ហ្នឹងត្រឹមត្រូវនេះបើគេហៅបាទអញ្ចឹងបានថ្ងៃ10កន្លងមកនេះបាទមន្ត្រីជំនាញទាំងអស់បានចុះទៅវោះហើយបាទហើយមន្ត្រីជំនាញគាត់បានណែនាំប្រជាពលរដ្ឋថាឲ្យបងប្អូនបោះបកគោលព្រំដីអ្នកណាគឺបោះត្រឹមនឹងដីអ្នកណាបោះព្រំនឹងស្រួលគណៈកម្មការចុះទៅថតសរុបយកតែម្ដងបាទល្អជូនប្រជាជននេះជាដំណឹងមួយដ៏ល្អសម្រាប់ប្រជាជនបាទស្លឹកឆ្នោតកើនទៀតបាទហើយសុយប្រជាពលរដ្ឋបោះឲ្យអៃដមអាបាលនៅគណៈអាបាលខេត្តនឹងជាប់មួយណាត់ទៀតទៅយ៉ាងម៉េចទៅអញ្ចឹងបាទប្រជាពលរដ្ឋគាត់មិនត្រឹមតែអរគុណ TNM ទេបាទប្រជាពលរដ្ឋក៏អរគុណភ្នាក់ងារយើងប្រចាំខេត្តកំពង់ស្ពឺបាទហើយប្រជាជនយើងក៏អរគុណដល់សមាជិកអាជ្ញាធរខេត្តដែលបានយកចិត្តទុកដាក់ជួយដល់ពួកគាត់បាទបាទបាទហើយជាពិសេសមានប្រមុខរដ្ឋាភិបាលដ៏ឆ្លៀសវៃចាំមើលពីលើចាំមើលពីលើនឹងហើយព្រោះឥឡូវសម័យអនឡាញមិនធម្មតាធានសម័យ Facebook អត់បានទេបាទអត់បានទេដូចរឿងប៉ូលីសសាក់4អញ្ចឹងណាបាទមិនបាច់ចាំទូរទស្សន៍ទូរទស្សន៍អង្គតាមផ្សាយណាបាទទូរទស្សន៍ធានអឹមទូរទស្សន៍ធានអឹមផ្សាយប្រៅបាទគាត់តែអ្នកសាររាប់សិប K ទីរាប់សិប K មែនអញ្ចឹងលោកបារាបាទដោយសារពេលវេលារបស់យើងអូមានកំណត់តើលោកបារាអាចមានប្រសាសន៍អីជាការចុងក្រោយផ្ដាំផ្ញើសំណងពលយ៉ាងម៉េចដែរបាទអត់ទេសំណងពលថាចេះប្រជាពលរដ្ឋទាំងអស់សូមឲ្យលោកពិចារណាមែនតែននៅអាណត្តិថ្មីនេះបាទយើងត្រូវបោះឆ្នោតតែដើម្បីគ្រប់គ្រងបាណាខ្ញុំមិនដឹងទេប៉ុន្តែ
សូមឲ្យបងប្អូនទៅបោះឆ្នោតទាំងអស់គ្នាបាទបាទប៉ុន្តែសម្រាប់ខេត្តកណ្ដាលនេះខេត្តកណ្ដាលនេះគឺដីឡើងថ្លៃហ៎អញ្ចឹងបងប្អូនប្រយ័ត្នប្រយែងក្រដាសស្នាមបាទប្រយ័ត្នប្រយែងចាញ់អបាយកលអ្នកមានអំណាចអ្នកមានលុយបាទមិនចឹងបាទនេះគាត់ក្រៅរំលឹករបស់បងប្អូនជាពលរដ្ឋដែលអ្នកខ្លះបងប្អូនជាពលរដ្ឋលោករៀនសូត្របានតិចតួចណាស់បាទបាទគាត់រវល់តាធ្វើស្រែរវល់ធ្វើចម្ការរវល់ធ្វើនេសាទអីចឹងចឹងណាបាទអីនេសាទបែបលក្ខណៈគ្រួសារលោកជីតាបាទប៉ុន្តែទោះយ៉ាងណាក៏សូមអរគុណបងប្អូនដែលតាមដានពីដើមដល់ចប់បាទហើយក៏សូមអរគុណចន្ទថាគាត់ថា that's good job មានន័យថាការងារល្អពីធីអដាមសូមអរគុណលោកចន្ទថាម៉ាមម៉មចន្ទថាហើយក៏សូមអរគុណលោកនៅលេងផងបាទជាចុងក្រោយខ្ញុំទាំងពីរនាក់សូមថ្លែងអំណរគុណម្ចាស់អបធម្មកម្មវិធីទាំងប្រមាណឆ្នាំនេះជាប់គ្នាបាទសូមអរគុណមែនទែនហើយក៏សូមអរគុណទឹកបរិសុទ្ធ Provida Water ដែលឧបត្ថម្ភឲ្យមានទឹកមាត់គេហៅថានិយាយបានរលូនបាទនិយាយបានរលូនបាទបាទទោះយ៉ាងណាហ្នឹងយើងនឹងជួបធ្វើបទសម្ភាសពាក់ព័ន្ធនឹងខេតពាក់ព័ន្ធនឹងករណីហ្នឹងឲ្យបន្តទៀតដើម្បីជូនយុតិធម៌ជូនពួកគាត់មិនចឹងប៉ុន្តែខ្ញុំជឿថាគ្រឿងចាក់ឥឡូវចាប់ប្រាំចាញ់យើងចុះទៅគ្រឿងចាក់ចាញ់ពីទីតាំងហ្នឹងចាញ់ពីទីតាំងហ្នឹងប៉ុន្តែមិនដឹងថាពេលយប់គាត់ចូលបាទអត់ដឹងទេណាប៉ុន្តែបងប្អូនប្រជាពលរដ្ឋនៅទីនោះបើគាត់ចូលស្មានណាខលមកខ្ញុំស្មានហ្នឹងលេខទូរស័ព្ទមានរួចហើយហើយម្យ៉ាងទៀតខ្ញុំសនុពោទៅដល់សមាជិកនិងអាជ្ញាធរនៅតំបន់នោះដែលអស់លោកបានអញ្ជើញចុះទៅព្រឹកមិញបាទបាទបើសិនជាលោកធ្វើរបាយការណ៍ជូនទៅថ្នាក់លើរបស់លោកសូមលោកធ្វើរបាយការណ៍ពិតបាទសូមលោកកុំធ្វើរបាយការណ៍ស្ពិនភ្នែកបាទប៉ុណ្ណឹងបានហើយបាទសនុពររបស់ខ្ញុំមានសនុពរប៉ុណ្ណឹងបាទខ្ញុំយកអ្នកគំគ្រប់ជំរាបលាបាទប្រិយមិត្តទាំងអស់គ្នាបាទសូមអរគុណជួបគ្នានៅពេលក្រោយបាទ